មស្វាគមន៍កម្មការឆ្នេររបស់យើងខ្ញុំដល់ក្តីរីករាយផងដែរទស្សនាជាមួយនឹងត្រាសម្ដែងបាននាងមច្ឈីជាមួយនឹងស្វាមីផងដែរបន្ទាប់ពីបាទមានព័ត៌មានលេចឮថាបាទចឹងយើងទៅទស្សនាទាំងអស់អញ្ចឹងមច្ឈីនិងស្វាមីគឺលោកផបគឺបានអស់បបងការងារជាច្រើនក្នុងការសម្ដែងក៏ដូចជាការថតស្ពតរចកម្មក៏ដូចជាការចម្រៀងទៅតាមខនសឺតនីមួយៗតាមាជីគាត់បានកដោពិសេសអ្វីឬនៅទស្សនាកំសាន្តទាំងអស់នេះថៃបន្ទាប់ពីបានរៀបការអភិវភិរួចគូស្នេហ៍នេះបានប្រកាសដែរថាចង់បានកូនពោនឹងគេនៅនាងមាជីរាស៊ីនិងស្វាមីដែលជាមហាសិទ្ធិគឺលោកផបបាទបាទជាងមហាសិទ្ធិទៀតបាទសុខចិត្តទម្លាក់ការងារចោលជាច្រើនថ្ងៃដើម្បីចំណាយពេលធ្វើដំណើរកំសាន្តទៅសមុទ្របាទភូខេតដែលជាតំបន់ទេសចរដ៏ល្បីមួយនៅក្នុងប្រទេសថៃយ៉ាងណាមិញតាមរយៈការផ្ដល់សម្កិច្ចសម្ភារនៅក្នុងកម្មវិធីមួយកាលពីថ្ងៃទី26ខែមេសាកន្លងទៅនេះនៅនាងមច្ឈីរាស៊ីបានបញ្ជាក់ប្រាប់ថានៅមិនទាន់មានដំណឹងល្អនៅឡើយទេពោលគឺមិនទាន់មានទេពុះទេនៅក្នុងនោះនាងបានបន្តទៀតថាចំណែកឯរឿងដែលស្វាមីរបស់នាងជួបបារីវិញនោះនាងបានខិតខំប្រឹងប្រែងនិងព្យាយាមយ៉ាងខ្លាំងដើម្បីជួយបញ្ឈប់ការជួបរៃរបស់ស្វាមីនាងព្រោះគ្រូពេទ្យបានបញ្ជាក់ប្រាប់ថាប្រសិនបើលោកផបមិនផ្ដាច់បារីនោះទេអ្នកទាំងពីរនឹងមិនអាចមានឱកាសក្នុងការមានកូននោះឡើយបើចឹងមកជីគាត់បានផាមបាស្វាមីខ្លាំងមែនទែនមកពីមួយថ្ងៃទៅមួយថ្ងៃគឺមិនឲ្យលោកជួបបារីនោះទេបើចឹងគាត់សុខចិត្តបោះបង់ការងារជាច្រើនបាទគឺដើម្បីបាទតដាលេងកំសាន្តជាមួយនាងបាទប្រពន្ធដ៏ស្អាតស្អាតដើម្បីចង់បានបាទកូនបាទចង់បានបុត្រាបត្រីបាទគឺនេះគឺជាហេតុផលមួយសម្រាប់បាទស្វាមីរបស់ម៉ាជីThank you.
មហាសេដ្ឋីនៅក្នុងប្រទេសថៃមួយដួងផងដែរហើយក៏ជាអ្នកជំនួញគាត់សុខចិត្តបោះបង់បាទការងារដែលហៅថតការងារដូចជា sport ពាណិជ្ជកម្មជាច្រើនសម្រាប់ទៅដើរកំសាន្តដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្ធផងដែរបើចាំប្រិមិត្តទៅទស្សនាជាមួយនឹងរូបភាពរបស់ម៉ាជីជាមួយនឹងស្វាមីរូបបន្តិចនៅលើឯបាទផ្ទៃសមុទ្រនៅក្នុងប្រទេសថៃផងដែរទស្សនាទាំងអស់គ្នាបើចឹងប្រិមិត្តបានអាចឃើញហើយពិតជាស្អាតមែនទែនជាមួយនឹងបាទគូស្វាមីភរិយាថ្មីនេះដែលគាត់បានធ្វើបទសម្ភាសន៍ចង់ឲ្យបានបុត្រាបត្រីគូនឹងគេបាទចឹងធ្វើឲ្យមហាជនជាច្រើនគឺស្វាគមន៍ក៏ដូចជាពេនគឺមានការត្រេកអរជាមួយនឹងបាទគូស្នេហ៍មួយគូនេះគឺចង់ឲ្យគាត់បានឆាប់បាទមានដំណឹងល្អផងដែរបើចឹងព័ត៌មានអំពីរ៉ាស៊ីជាមួយនឹងស្វាមីខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាប